សូមជម្រាបសួរពុកម៉ែបងប្អូននៅពេលនេះបានជួបខ្ញុំម្ដងទៀតហើយនៅវីដេអូថ្មីរបស់ខ្ញុំខ្ញុំនឹងនាំបងប្អូនទៅទស្សនានៅកម្មវិធីមួយដែលធ្វើក្តាមយកក្តាមស្រែយកមកធ្វើជាជ្រូកក្តាមដែលជាគេពីដូនតាយើងសូមទស្សនាទាំងអស់គ្នាដូចតទៅអូខេនៅជារួមនៅប្រទេសរបស់យើងមានប្រភេទក្តាមជាច្រើនក៏ប៉ុន្តែទន្ទឹមនឹងនោះក៏យើងមានក្តាមមួយប្រភេទគេហៅថាក្តាមស្រែហើយប្រភេទក្តាមស្រែនេះដែរប្រជាជនខ្មែរយើងគាត់និយមយកធ្វើជាម្ហូបអាហារគាត់អាចច្នៃបានជាច្រើនដូចជាធ្វើជាក្តាមប្រៃសម្លក្តាមសម្លខួរក្តាមជាពិសេសមានឲ្យជារសឈ្ងុយឆ្ងាញ់តែម្ដងសម្រាប់ក្តាមស្រែនេះដែរក៏ជាអាហារពេញនិយមសម្រាប់បងប្អូនប្រជាកសិករផងដែរជាពិសេសមិនត្រឹមតែប៉ុណ្ណោះទេក៏ជាការពេញនិយមធ្វើម្ហូបសម្រាប់ប្រជាជននៅទីក្រុងផងដែរនៅក្នុងថ្ងៃនេះដែរខ្ញុំក៏លើកយកមុខម្ហូបដែលធ្វើអំពីក្តាមស្រែដែរដែលហៅថាជ្រក់ក្តាមស្រែដែលជាស្នាដៃរបស់ជីតារបស់ខ្ញុំដែលគាត់ជួយចិត្តធ្វើជាងគេបំផុតនៅពេលដែលខ្ញុំទៅលេងគាត់ម្ដងពេលដែលយើងយកក្តាមស្រែមកដល់ផ្ទះរបស់យើងហើយយើងលាងសម្អាតទឹកវាឲ្យស្អាតព្រមទាំងជើងធ្វើវាឲ្យស្អាតតែម្ដងជាពិសេសវាដូចជាមិនមានជាតិពុលអ្វីដែលប៉ះពាល់ដល់សុខភាពទេព្រោះវាជាក្តាមស្រែតែហាមដាច់ខាតណាកុំញ៉ាំក្តាមស្រែនៅរដូវដែលគេបាច់ថ្នាំស្រែឲ្យសោះព្រោះវាអាចបណ្ដាលឲ្យពុលនិងប៉ះពាល់ដល់សុខភាពយើងខ្លាំងមែនទែនចំពោះគ្រឿងផ្សំរបស់ជ្រក់ក្តាមនេះដែរយើងមានម្ទេសយើងមានម្ដេញមានត្រសក់មានស្លឹកក្រូចសើចមានខ្ទឹមក្រហមមានសណ្ដែកគូនិងពោតព្រមទាំងខ្ទឹមសផងដែរពេលដែលយើងសម្អាតក្តាមរួចហើយយើងត្រូវយកក្តាមត្រាំជាមួយនឹងទឹកត្រីប្រហែលជា3ទៅ4វេកដើម្បីបំបាត់ភាពស្រងាមឬក៏ស្រងាយដែលគេហៅថាស្រងាយដើម្បីកុំឲ្យក្តាមនៅមានក្លិនបន្ទាប់មកទៀតយើងត្រូវតែផ្អាប់ក្តាមរយៈពេល2ម៉ោងឬក៏2ម៉ោងទៅ3ម៉ោងក៏បានដែរតាមចំណងចំណូលចិត្តយើងបន្ទាប់មកទៀតយើងត្រូវតែបុកគ្រឿងសម្រាប់លាយជាមួយនឹងក្តាមរបស់យើងដែលមានខ្ទឹមសម្ទេសក្រូចឆ្មាស្ករសនិងអំបិលយើងក៏អាចលួចដាក់ម្សៅស៊ុបប៊ីចេងបានបន្តិចបន្តួចផងដែរសម្រាប់រសជាតិគ្រឿងរបស់យើងដែរគឺត្រូវតែមានជូរផ្អែមហើយនិងហឹរប្រសិនបើបងប្អូនម្សៅចូលចិត្តហឹរយើងអាចកាត់បន្ថយជាតិម្ទេសបានតែត្រូវចាំបាច់បំផុតគឺជូរហើយនិងផ្អែមបន្ទាប់ពីយើងបុកគ្រឿងដើម្បីលាយជាមួយនឹងក្តាមហើយក៏យើងអាចច្របល់ចូលគ្នាបានហើយនៅពេលនោះគឺជាការងាយស្រួលទេគឺយើងយកទឹកគ្រឿងដែលយើងបុកហើយនោះយកទៅដាក់ជាមួយនឹងក្តាមហើយបន្ទាប់មកទៀតយើងនឹងលាយគ្រឿងរបស់វាម្ដងមួយម្ដងមួយដោយច្របល់ចូលយ៉ាងម៉េចឲ្យសព្វតែម្ដងហើយយើងអាចរក្សាទុករយៈពេលកន្លះម៉ោងយើងអាចបរិភោគបានហើយពិតជាអស្ចារ្យមែនរសជាតិវាមិនធម្មតាទេហើយបើសិនយើងចូលចិត្តរសជាតិហឹរទៀតនោះគឺពិតជាអស្ចារ្យពិតជាអស្ចារ្យមែនទែនមុខម្ហូបមួយនេះគឺខ្ញុំតែងតែសរសើរនឹងស្នាដៃរបស់ជីតារបស់ខ្ញុំ
បន្ទាប់ពីយើងច្របល់ហើយរសាត់ទុកបានកន្លះម៉ោងហើយគ្រឿងប្រហែលជាចូលសពសាច់របស់សាច់ក្តាមហើយធ្វើឲ្យក្តាមមានរសជាតិជូរហឹរផ្អែមគឺពិតជារសជាតិមួយដែលយើងមិនអាចបំភ្លេចបានមែនហើយជាការសាច់យើងនឹងអាចហូបបានហើយចំពោះមុខម្ហូបមួយនេះដែរបើនិយាយរួមឲ្យខ្លីទៅវាមិនចំណាយថវិកាច្រើននោះទេព្រោះអីក្តាមពួកគាត់អាចដើររកបានដូចពួកខ្ញុំអញ្ចឹងខ្ញុំដើររកបន្ទាប់មកបន្លែបង្ការគឺយើងមាននៅក្នុងភូមិយើងស្រាប់យើងអាចបេះយកមកដើម្បីសំគ្រឿងដើម្បីច្នៃធ្វើជាមុខម្ហូបតែចំពោះបងបងឬក៏ប្រជាពលរដ្ឋគាត់ដែលរស់នៅទីក្រុងវិញប្រហែលជាគាត់ត្រូវចាំបាច់ត្រូវទិញព្រោះអីឃើញនៅភ្នំពេញឬក៏ទីក្រុងរបស់យើងតែម្ដងគឺសម្បត្តិតែរបស់របរអ្វីក៏ត្រូវតែលក់ដែរដូចជាក្តាមដូចជាមានតម្លៃគួរសមដែរបើតាមខ្ញុំគិតទៅអូខេពេលនេះមុខម្ហូបក្តាមជ្រក់របស់ជីតារបស់ខ្ញុំគឺបានរួចរាល់ហើយមកតោះមកសាកទាំងអស់គ្នាតើរសជាតិយ៉ាងណាអូខេមកពេលនេះវីដេអូរបស់ខ្ញុំក៏ដល់ទីបញ្ចប់ផងដែរហើយក៏សូមអរគុណទៅដល់ពុកម៉ែបងប្អូនទាំងអស់ដែលបានតាមដានវីដេអូរបស់ខ្ញុំហើយក៏សូមកុំភ្លេចជួយផ្ដល់កម្លាំងចិត្តឲ្យខ្ញុំបាទមួយដើម្បីបានធ្វើវីដេអូបន្តទៅទៀតសូមជួយចុច Like Subscribe និងចុចសញ្ញាកណ្ដឹងខ្ញុំនឹងព្យាយាមធ្វើវីដេអូប្លែកៗនិយាយអំពីទេសភាពស្រុកខ្មែរនិងអ្វីៗដែលប្រជាជនខ្មែរយើងមានជាពិសេសសម្រាប់ទៅលើម្ហូបនិងអាហារផ្សេងៗផងដែរហើយខ្ញុំនឹងព្យាយាមធ្វើវីដេអូដើម្បីនាំប្រជាជនព្រមទាំងពុកម៉ែបងប្អូនឲ្យបានស្គាល់នៅតំបន់កំសាន្តផ្សេងៗក្នុងប្រទេសខ្មែរយើងផងដែរនៅទីបញ្ចប់នេះខ្ញុំសូមជូនពរឲ្យពុកម៉ែបងប្អូនជួបតែសំណាងល្អសុខភាពល្អព្រមទាំងមានទ្រព្យសម្បត្តិហូរហៀរលុយកាក់បបោជាពិសេសសូមឲ្យមានសុខភាពល្អសុភមង្គលរុងរឿងគ្រប់ពេលវេលា